Thank you.
លៀមអរទេស្នាទូលៀមដល់យើងខ្ញុំទាំងអស់គ្នាឲ្យបានជាពលបងនិងជាកូនច្រើនណាស់ណាអំណាចស្ទេស្នាព្រះករណាគ្រានិយមសុសសាលៈប្រទេបញ្ញាណាត្រង់ប្រធរដោយគោរពល្អប្រមែងបានមកនៅបញ្ញាសុនយោតាមពុទ្ធបរិស័ទដាក់លើធម្មទេសនាយកនៅបញ្ញារឹងអានិសងរៀងរៀងខ្លួនទីណាសុខសុខានជ្រះថ្លាអនុមោទនីព្រេងគុំតារោគីបាក In my chakara family lakanto ayu vanao tokhang palyang ho tu ko tang lai buon prota